ខាងនេះគឺជាដើមមង្ឃុតនិយាយពីថាមកដល់ដើមមង្ឃុតគឺថាមានខ្យល់ត្រជាក់តែម្ដងដោយសារតែមង្ឃុតមានម្លប់ត្រជាក់ចិត្តតែម្ដងតែដោយឡែកផ្លែវាចាប់ដើមអស់ហើយឥឡូវនេះខ្ញុំបង្ហាញមើលដោយសារតែវានៅមានមួយមួយនេះគឺជាផ្លែរបស់វាពេលដែលវានៅខ្ចីគឺវាមានពណ៌បែបនេះហើយមង្ឃុតតតវាប្រែពណ៌រាងឈាមជ្រូកទៅគេអាចបេះបានហើយម្លប់វាត្រជាក់តែម្ដងចូលមកក្រោមដើមគឺត្រជាក់ខ្លាំងហើយមង្ឃុតបើសិនជាយើងមិនបានចូលមកក្នុងក្រោមដើមគឺយើងអត់ឃើញផ្លែទេនេះផ្លែទុំនៅមានមួយដែរសំណាងនឹងខ្ញុំតែម្ដងម្ចាស់ខ្ញុំកាក៏ថាបេះហូបតោះចោះឲ្យតែមានដោយសារតែវាចង់ដៃហើយវាអត់មាននឹងហើយផ្លែទុំមុខម៉ែបងប្អូនអូយសំលេងធម្មជាតិខ្យល់ក៏ត្រជាក់នាងខ្ញុំឲ្យទៅពេលមានទុកកវល់បានមកដល់សំឡូតគឺអារម្មណ៍ស្រស់ស្រាយតែម្ដង។